ពីទូប្រិមត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអភិសរយុទ្ធហេតុបាទសូមលើកនៅអត្ថបទដកស្រង់ខ្លីៗចំណុចពីរមកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលអត្ថបទទី1អ្នកលក់អនឡាញម្នាក់សម្រាប់ចិត្តកាត់ខ្លីដោយប្រើវិធីមួយនេះអ្នកចូលដល់នីតាប្រកាសអាហារសកម្មឲ្យដល់តាមដានទើបដឹងថាបាទថាយ៉ាងណាទៅបាទប្រិមត្តនេះគឺតាក់ទើនឹងរឿងរ៉ាវ តែលើស្រ្តីម្នាក់បាទតំណងដូចជាជពៈបំណុលអ្នកនាងសុដានីតាឬក៏យ៉ាងណារហូតដល់សម្រេចចិត្តបាទកឹកក្លីធ្វើអត្តឃាតខ្លួនឯងបែបនេះទៅវិញបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2អាចដំរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធជំរុញលើកទឹកចិត្តដល់អ្នកនាងសឿសិត្រាត្រូវបន្តប្រឹងប្រែងតស៊ូក្នុងជីវិតបន្តទៀតបាទប្រិមត្តនេះគឺតកតងនឹងអាចដំ ដែលគេស្គាល់ថាជារដ្ឋមន្ត្រីក្រសួងបរិមានដែលមានទឹកចិត្តសន្តោសប្រណីបាទកន្លងមកឃើញថាអាចដំកបានចាប់អារម្មណ៍ទៅលើរឿងរ៉ាវរបស់អ្នកនាងសឿសិទ្ធិរាផងដែរបាទអ្នកនាងកំពុងតែកើតជំងឺ ដែលប្រិមត្តបានទស្សនាក្នុងរូបថតហើយថាលំតិចមេងដែលជាไอดอลនៅក្នុងចិត្តទស្សនិកជនគ្រប់គ្រងយ៉ាងភ្លុកទឹកភ្លុកដីក្រោយពីប្អូនប្រុសបានក្លាយជាម្ចាស់ពានខាងបុនដេនไอดอลកន្លងមកឃើញថាឥឡូវនេះបាទប្រែមុខមាត់បាទស្រស់ស្អាតនិងសង្ហាជាងមុនថែមទៀតផងដែលធ្វើឲ្យแฟนៗទៅសើចមិនដាច់ពីមាត់បាទចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្តបទទាំងបីនេះដោយតទៅអ្នកលក់អនឡាញម្នាក់សម្រាប់ចិត្តកាត់ក្លីដល់ប្រ
ឡោមែនតែនដែលអាចដំរដ្ឋមន្ត្រីលោកខ្វាយខ្វល់ក៏ដូចជាលើកទឹកចិត្តទៅដល់តារាសម្ដែងល្បីឈ្មោះមួយរូបគឺអ្នកនាងសឺសិត្រាកំពុងតែមានជំងឺប្រចាំកាយផងហើយម្ដាយនោះបានទទួលមរណភាពចោលឲ្យតស៊ូរឹងមាំឡើងប្រឹងប្រែងឡើងដើម្បីអនាគតបាទកូនៗនៅតូចណាស់
ក៏ប្រិមិត្តសូប្រជាប់នៅអត្តបទនេះយើងមកតាមដានទៅអត្តបទមួយទៀតលំតិចមេងដាក់មួយឈុតឡើងឆាកប្រគំតន្ត្រីថ្ងៃមុនលេងស្ដាយថ្មីប្លែកតែភ្នែកហ្វែនហ្វែនលន់មាត់សាគ្រប់គ្នាជាចាក់ថាប្រិមិត្តពុកម៉ែបងប្អូនបានដឹងច្បាស់ហើយពីប្រជាប្រិយភាពម្ចាស់ចៃលិខភីខាងមុនទីណៃដរដោយការទី4អូនប្រុសលំតិចមេងដែលប្រិយដែលមិនត្រឹមតែធ្វើឲ្យអ្នកគ្រប់គ្រងស្រឡាញ់ចូលចិត្តចំពោះសមត្ថភាពនិងទេពកោសល្យរ
ក៏អាចឆ្លាញ់ស្នាមញញឹមស្រស់ស្រាយមានមុនស្នេហ៍របស់លោកដែលធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនជាពិសេសនារីនេះលោកស្នេហ៍រុកលោកផងដែរលើពីនេះលំតិចមែនតែងតែឆក់ចំណាប់អារម្មណ៍ពីមហាជនអ្នកគ្រប់គ្រងឲ្យចូលចិត្តនិងសរសើរចំពោះភាពសាមញ្ញសាមញ្ញរបស់ខ្លួនទាំងការស្លៀកពាក់ការនិយាយស្ដីនិងធ្វើឲ្យគេសើចសប្បាយគ្រប់គ្នាតាមរយៈកាយវិការកំប្លែងកំប្លែងស្ទីលប្លែកៗគួរឲ្យស្រឡាញ់របស់លោក យ៉ាងណាមិញថ្មីៗនេះអាចដតតូចលឹមតិចមីងបានធ្វើឲ្យមហាជនហាក់ប្លែកភ្នែកខ្លាំងជាមួយនឹងរូបសម្រស់របស់លោកគណៈបង្ហាញខ្លួនលើឆាកតន្ត្រីមួយធ្វើការតុបតែងខ្លួនឈុតពណ៌សរំលេចស្លាពីក្រោយព្រមទាំងធ្វើសក់ប្លែកមើលទៅសង្ហានិងគួរឲ្យស្រឡាញ់ខ្លាំងណាស់យ៉ាងណាមិញរូបភាពរបស់លឹមតិចមីងបានបង្ហាញស្ទីលថ្មីលើឆាកប្រគំតន្ត្រីនេះដែរបើទោះបីជារំលងប្រមាណថ្ងៃមុខហៃមែនប៉ុន្តែ នៅតែមានមហាជនអ្នកគ្រប់គ្រងជាច្រើនរបស់អាយដតតូចរូបនេះបានធ្វើការចែករំលែកពេញបណ្ដាញសង្គមព្រមទាំងបញ្ចេញមតិសរសើរជាមួយនឹងរូបសម្រស់ដ៏ស្រស់សង្ហារបស់លោកផងដែរប្រិយមិត្តនេះគឺតើនឹងការចាប់អារម្មណ៍ទៅលើការលេងស្ទាយតុបតែងខ្លួនអាយដតលឹមតិចមែនមកឃើញថាពិតជាសង្ហាបាសាក់សំទៅនឹងអាវអាអាវពណ៌សណាអរគុណប្រិយមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងបីនេះ